សូមជម្រាបសួរវាគ្មិនកិត្តិយសហើយនឹងគណៈធិបតីទាំងអស់ដោយសារតែយើងបានជម្រាបជូនរួចហើយអញ្ចឹងខ្ញុំសូមកាត់ដោយសារថាពេលយើងជឿបន្តិចចាខ្ញុំសូមជម្រាបជូនថាបទពិភាក្សារបស់យើងថ្ងៃនេះផ្ដោតសំខាន់ទៅលើឧស្សាហកម្មភាពយន្តកម្ពុជាបញ្ហាប្រឈមនិងឱកាសដែលកិច្ចពិភាក្សាយើងមានរយៈពេល45នាទីហើយ I would like to apologize to our foreign audience because this discussion will be conducted in Khmer and I understand that it's a little bit complicated for you but if anything you want to ask please feel free to mingle with our speakers after the session has ended yes បទពិភាក្សារបស់យើងថ្ងៃនេះមានវិក្កាមចូលរួមចំនួន4រូបដោយដែលពិធីករបានជម្រាបជូនរួចហើយអញ្ចឹងហើយនាងខ្ញុំសូមចូលកិច្ចពិភាក្សាតែម្ដងកុំឲ្យខាតពេលយូរនាងខ្ញុំឃើញថាការពិភាក្សានេះផ្ដោតទៅលើឧស្សាហកម្មភាពយន្តកម្ពុជាបញ្ហាប្រឈមនិងឱកាសពិតមែនប៉ុន្តែដោយសារតែថ្ងៃនេះយើងជជែកពីសភៅដែលផ្ដោតទៅលើផលិតផលភាពយន្តក្នុងឆ្នាំ1960ដល់ឆ្នាំ1975ចឹងហើយយើងសូមប្រវល់ពេលវេលាថយក្រោយបន្តិចហើយខ្ញុំចង់ជម្រាបសួរការយល់ឃើញរបស់វាគ្មិនរបស់យើងតកតងទៅវិស័យឧស្សាហកម្មការជំនាន់ហ្នឹងជាពិសេសបេតិកភណ្ឌវ័យក្មេងរបស់យើងដែលមានវត្តមាននៅទីនេះតើជំនួយបងចាតើបេតិកភណ្ឌវ័យក្មេងរបស់យើងគេមានសិទ្ធិញ៉ែហើយនឹងបងប្រុសតែលុយតើបងបានមើលទេរឿងកាលពីដើមអស់ហ្នឹងហើយយល់ឃើញយ៉ាងម៉េចដែរចំពោះសាច់រឿងចំពោះបច្ចេកទេសថតហើយនឹងcamera movement storyboard ដែលយើងអត់អាចបកប្រែជាភាសាខ្មែរបានសុំទោសចាអញ្ចឹងសូមជូនវេទិកាទៅបងសុធា Ines មុនហើយនឹងលោកតានៅក្រៅមកចាអរគុណពេលទៅកវៃខ្ញុំចាជំរាបសួរអ្នកនរគ្នាហើយឆ្លើយតបនឹងសំណួរដែរសម្រាប់ខ្ញុំពេលនៅក្មេងគឺបាទធំធាត់ឡើងមើលរឿងហ្នឹងហ្មងចាអញ្ចឹងពេលនៅពីទូចដែរអត់ទាន់ស្គាល់ភាពយន្តហ្នឹងអីគេធ្វើមិនណាគឺពីតូចឡើយគឺយើងមើលទៅជារឿងខ្មែរនិយាយភាសាតួអង្គនិយាយខ្មែរទាំងអស់ចឹងយើងមានអារម្មណ៍ថាល្អមើលហើយយើងដាក់ក្នុងអារម្មណ៍របស់យើងរហូតទៅហើយរហូតដល់ពេលដែលចូលរៀនមហាវិទ្យាល័យមកគឺចាប់អារម្មណ៍ហើយទៅស្រាវជ្រាវមើលនៅវិធានណាហើយមានរឿងច្រើនមែនទែនហើយដែលបង្ហាញពីប្រទេសខ្មែរការលូតលាស់រីកចម្រើននៅសម័យនោះគឺខ្ញុំនឹកស្មានដល់ហើយកាត់សរសើរនៅមានថាការវិវត្តនៅសម័យនោះចាសូមជឿលោកតាលុយចា Hello, good morning everyone. First of all, let me apologize, but I'll be communicating in English because my Khmer is not fluent enough. For my part, I never got the chance to see these films. The closest I've gotten to is through the documentary Golden Slumbers from Diffusion, which was the first time I got to see those films from the 60s and feel really impressed by what was being done back then. And it was very hard actually if you want to go and look into it, if you want a chance to find those old archives. So a project like this book is where it's so important because it's giving us access to this information and knowledge from back then that should be more accessible for the new generation of filmmakers that are inspired by this old time and are trying to get into the industry. ចាអរគុណសំណួរបន្តមកទៀតជូនទៅវិក្កាមទាំងពីរដដែលឥឡូវយើងដឹងថាមានបច្ចេកទេសជាច្រើនដែលទំនើបថ្មីកាមេរ៉ាល្អហើយវាមាន CGI មាន VFX ដែលយើងអាចជួយបានក្នុងពេលយើងថតហើយនឹង post editing បើសិនជាអ្នកទាំងពីរអត់មានបច្ចេកទេសអស់ហ្នឹង50-60 ឆ្នាំមុនដោយប្រតិកោភាពយន្តយើងដែលយើងបង្ហាញអញ្ចឹងអាចធ្វើបានទេគាត់ដូចគាត់ហ្នឹង It's a really good question.
I think, and I'm trying not to be offensive, but modern post-production, VFX, CGI, and all that has made us lazy. And I think that definitely back then, they had nothing, and they were so creative in the way that they would find solutions in practical effects, in camera. And yeah, if they could do it, just like Dr. Linda was saying earlier, like if they could do it, why can't we, right? So we have to learn from them. សម្រាប់ខ្ញុំបើនិយាយទៅបើអត់ដោយសារការហ្នឹងគឺអត់មាន VFX special effect អីចឹងទៀតណាប៉ុន្តែទៅពេលដល់ឥឡូវហើយក៏អត់មានអ៊ីនធឺណិតដែរដោយសារឥឡូវយើងដូចខ្ញុំជាដើមពេលចង់ដឹងថាតើវិធីសាស្ត្រគេថតរបៀបម៉េចឬក៏ effect ដែលយើងអត់ដែលរៀនអត់ដែលដឹងគឺយើងចូលទៅ YouTube Google ហើយ search មើលត្រូវអាហ្នឹងយើងអាចរៀនតាមហ្នឹងតែសម័យហ្នឹងគឺអត់មានអាហ្នឹងទៀតអញ្ចឹងសម្រាប់ខ្ញុំសរសើរនៅការដោះស្រាយការច្នៃប្រឌិតរបស់ពួកគាត់មែនតើហើយបើសម្លឹងទៅខ្ញុំគិតថាការ constraint ឬក៏ការឧបសគ្គឬក៏បញ្ហាគឺធ្វើឲ្យមនុស្សយើងចេះច្នៃប្រឌិតអីមួយដែលដោះស្រាយវាបានហើយចាអរគុណកញ្ញាសុធី Ines និងលោកតែលុយដែលបានផ្ដល់ចម្លើយដែលស្មោះត្រង់មែនទែនសម្រាប់សំណួរហ្នឹងយើងត្រឡប់មកបច្ចុប្បន្នកាលវិញលោកពុកបូរៈជាប្រធាននាយកដ្ឋានសិល្បៈភាពយន្តនិងផ្សព្វផ្សាយវប្បធម៌លោកពុកបូរៈយល់ឃើញយ៉ាងម៉េចចំពោះវិស័យភាពយន្តស្រុកខ្មែរយើងក្នុងពេលបច្ចុប្បន្នហ្នឹងចា៎បាទសូមអរគុណយើងឃើញថាបច្ចុប្បន្នខ្ញុំអាចនិយាយត្រឡប់បន្តិចមុនទៅដល់បច្ចុប្បន្នដើម្បីជាគំនិតយើងឃើញថានៅក្នុងប្រទេសយើងការវិវត្តរបស់វិស័យភាពយន្តមានច្រើនដំណាក់កាលមែនទែនតាំងពីការកកើតឡើងវិញខ្ញុំអាចនិយាយពីក្រោយសង្គ្រាមយើងមានការកកើតផុសផុលហើយយើងដល់ដំណាក់កាលមួយដួលរលំរហូតដល់នៅក្នុងប្រទេសយើងលែងមានរោងភាពយន្តលែងមានការផលិតភាពយន្តក្នុងអំឡុងឆ្នាំ90ដល់ឆ្នាំ2000ហើយពី2000ជាងរហូតមកដល់2010ក៏មានការងើបមានការដួលជាបន្តបន្ទាប់ក៏ប៉ុន្តែខ្ញុំអាចនិយាយបានថាក្នុងពេលបច្ចុប្បន្នយើងឃើញថាមានការវិវត្តថ្មីច្រើនតកតទៅនឹងសកម្មភាពនៃការផលិតភាពយន្តក៏ដូចជាធនធានមនុស្សនៅក្នុងវិស័យភាពយន្តដែលបានចាប់ផ្ដើមកកើតមានចំណេះមានជំនាញក្នុងការចូលរួមអភិវឌ្ឍក្នុងការចូលរួមផលិតភាពយន្តនៅក្នុងប្រទេសរបស់យើងហើយអ្វីដែលគួរចាប់អារម្មណ៍មួយទៀតគឺឃើញថាមានការកកើតថ្មីនៃចំនួនទស្សនិកជនថ្មីជាយុវជនចាប់ផ្ដើមស្រឡាញ់ចាប់ផ្ដើមចូលមករោងកុនចាប់ផ្ដើមមើលកុនខ្មែរឲ្យតែកុននឹងមានគុណភាពមានកម្រិតមួយដែលអាចទទួលយកបានគឺទទួលការគាំទ្រច្រើនពីយុវជនរបស់យើងបើយើងធៀបទៅ Hollywood ដែលគេធ្វើអស់រាប់រយលានដុល្លារឬក៏ធៀបទៅរឿងធំយើងឃើញថារឿងក្នុងស្រុកនៅតែបន្តបានការគាំទ្រពីយុវជនបើសិនជាយើងធ្វើក្នុងកម្រិតមួយដែលគេអាចទទួលយកបានបាទសូមអរគុណលោកជាប Sovichea ជានាយកមជ្ឈមណ្ឌលបណ្ដុះបណ្ដាលជំនាញនិងទទួលថតភាពយន្តនៅកម្ពុជាលោកជាប Sovichea យល់ឃើញដោយលោកពុកបូរៈទេចំពោះស្ថានភាពភាពយន្តនៅស្រុកខ្មែរយើងសប្តាហ៍ថ្ងៃហ្នឹងចា៎បាទខ្ញុំយល់ឃើញដោយលោកប្រធានយុវឋានដែរសូមជម្រាបថាបើយើងប្រៀបធៀបគុណភាពភាពយន្តបច្ចុប្បន្ននេះនឹងកលេចទៅប្រហែលជា10ឆ្នាំមុនបាទឃើញមានការវិវត្តច្រើនបាទកាលពី10ឆ្នាំមុនភាពយន្តខ្មែរអ្នកសម្ដែងខ្មែរប៉ុន្តែបញ្ចូលសម្លេងខ្មែរថែមទៀតបាទតាំងពីអ្នកដឹកនាំរឿងតាំងពីតួសម្ដែងអីគឺយើងនៅខ្សោយមែនទែនទីមួយដោយសារថាយើងងើបពីសង្គ្រាមយើងអត់បានរៀនហើយការធ្វើតគ្នាការធ្វើឃើញគេធ្វើចង់ធ្វើតាមគ្នាអញ្ចឹងឲ្យធ្វើដោយលោកប្រធានគាត់មានសារមិញថាដំណាក់កាលមួយដែលភាពយន្តនឹងធ្លាក់ដល់0ប៉ុន្តែបច្ចុប្បន្នឃើញការអភិវឌ្ឍច្រើនដោយសារក្មេងៗបងប្អូនយុវវ័យសម័យក្រោយគាត់ស្រឡាញ់ភាពយន្តគាត់រៀនគាត់ស្រាវជ្រាវគាត់រៀននៅខ្លួនឯងសូមជម្រាបថាកាលពី4-10ឆ្នាំមុនសូម្បីតែស្ពតនីយកម្មទឹកបរិសុទ្ធដែលផលិតស្រុកខ្មែរក៏ត្រូវហៅផលិតករពីអ្នកបច្ចេកទេសពីប្រទេសជិតខាងមកធ្វើដែរប៉ុន្តែឥឡូវផលិតផលបរទេសដែលគេថតផ្សាយពាណិជ្ជកម្មស្រុកខ្មែរគឺបងប្អូនយើងអ្នកធ្វើទាំងអស់តែឃើញខុសគ្នាច្រើនបាទអញ្ចឹងហើយបងប្អូនទាំងអស់គ្នានោះគាត់ផលិតភាពយន្តឯកសារផលិតភាពយន្តខ្លីគាត់ចូលរួមមហោស្រពនៅបរទេសគាត់បានទទួល award ទៀតអញ្ចឹងមិនថាដំណាក់កាលយើងបច្ចុប្បន្ននេះគឺរីកចម្រើនគួរឲ្យកត់សម្គាល់បាទ
អរគុណលោក Chief Sovichea យើងដឹងថាស្រុកខ្មែរយើងមែនទែនទៅមិនមែនតែស្រុកខ្មែរទេសកលលោកទាំងមូលបានទទួលផលប៉ះពាល់ពីវិបត្តិ COVID-19 រយៈពេល2ឆ្នាំកន្លងមកតើ COVID-19 ជះឥទ្ធិពលអ្វីខ្លះដល់វិស័យភាពយន្តនៅស្រុកខ្មែរខ្ញុំជូនសំណួរនេះទៅលោកតែលុយដែលសារតែលោកតែលុយជាព្រឹត្តិការណ៍ភាពយន្តនៃព្រឹត្តិកម្មកងចាក់ Picture ចាស់សូមជឿ Okay. I think before COVID happened, Cambodia's film industry has been in a really interesting phase where, as most of you might know, cinemas were opened 10 years ago. We're still in this infancy of our film industry growing. More cinemas are opening. I think we're about to reach about 70 screens right now across Cambodia, which is really promising from starting at zero. What COVID changed in our industry, I can say, is that it's definitely slowed it down. But I still think that Cambodia is in its growing phase. I still think that we're gonna pick up from it and you know, like keep making films and growing our industry. The one thing I would say that has changed majorly is during this 2-year break, our audience has changed. Our audience has been spending a lot more time watching stuff digitally on SVOD, on internet. You know, we were all stuck at home, right? The only source of entertainment we had was Netflix, YouTube, or things like that. And it has kind of like forced our audience to be exposed to international content more, to see what people are doing out there and how high quality products and high quality stories are being made. And in a way, our audience has grown really fast in the span of 2 years. And that is a challenge in nowadays, where I would say our industry as local filmmakers, we have to listen to what our audience wants. We have to listen to what their preferences are and what they're now expecting Cambodian industry to be at. And that is the challenge that we have to raise up to. ចាអំឡុងពេល COVID នឹងដែរដោយលោកតាលុយបានលើកឡើងអញ្ចឹងថាវិស័យភាពយន្តរបស់យើងដើរយឺតជាងមុនមិនថយក្រោយទេមិនអញ្ចឹងទេមិនថយក្រោយទេគ្រាន់តែយឺតជាងមុននៅពេលដែលវិស័យភាពយន្តយឺតអញ្ចឹងតើអ្នកដឹកនាំរឿងកញ្ញា Sothea Ines suffer យ៉ាងម៉េចដាច់ពោះទេជំនាន់អញ្ចឹងចាប់ផ្ដើមឡើយណាចាប់ផ្ដើមកន្លែងណាអត់ដឹងដែរនិយាយទៅដែលវិបត្តិ COVID នេះគឺបើដោយសារខ្ញុំគិតថាអ្នកដែលផលិតកុនអ្នកដឹកនាំនៅទីនេះភាគច្រើនគឺជួបប្រទះស្តៀងគ្នានឹងដែរគឺនៅពេលមានការបិទប្រទេសគឺយើងអាចធ្វើសកម្មភាពយើងអាចចេញថតបានអាចជុំគ្នាច្រើនបានអញ្ចឹងមានការលំបាកមែនទែននៅពេលដែលយើងមានកម្រងដែលចង់ថតមានសាច់រឿងដែលយើងទទួលបានថវិកាមកហើយប៉ុន្តែយើងអាចថតបានគេដកថវិកាហ្នឹងទៅវិញអញ្ចឹងវាការប្រឈមខ្លាំងមែនទែនហើយយើងត្រូវផ្លាស់ប្ដូរគេហៅផ្លាស់ប្ដូរពេលខ្លះមិនអាជីពទេគឺទម្លាប់ការងាររបស់យើងហ្នឹងទៅធ្វើអីផ្សេងសិនដើម្បីរងចាំពេលវេលាដែលធូរស្បើយដែលយើងអាចបន្តកម្រងយើងវិញប៉ុន្តែពេលខ្លះនៅពេលដែល2ឆ្នាំ3ឆ្នាំទៅគេអ្នកផ្ដល់ថវិកាក៏គេផ្លិចដែរអញ្ចឹងគឺយើងត្រូវចាប់ផ្ដើមសារឡើងវិញទាំងអស់ម្ដងទៀតដើម្បីចាប់ផ្ដើមកម្រងយើងការថតឬក៏សាច់រឿងសារឡើងវិញដែរចានាងខ្ញុំមិនមែនជាអ្នកដែលធ្វើការក្នុងវិស័យកុនទេខ្ញុំអ្នកវិទ្យុទេលក់សំឡេងប៉ុន្តែខ្ញុំដឹងខ្ញុំមានពួកម៉ាក់ដែលគាត់ធ្វើការក្នុងវិស័យភាពយន្តច្រើនអ្នកហើយអ្នកខ្លះគាត់ឆ្លង COVID នៅក្នុងឡងពេល COVID ហ្នឹងណាហើយកំពុងតែធ្វើការថតអីអញ្ចឹងទៅអញ្ចឹងនៅពេលដែលមានម្នាក់ឆ្លង COVID តើផលិតកម្មនឹងមកធ្វើយ៉ាងម៉េចចានិយាយតាមស្មោះត្រង់ខ្ញុំអត់តាន់កើត COVID អង្គ
កញ្ញាគេហៅថាអត់តន់សម័យភាសាអង់គ្លេសគេហៅថា COVID virgin និយាយទៅពេលដែលមានម្ដងនោះនៅពេលដែលយើងចុះថតហើយប៉ុន្តែស្រាប់តែយើងធ្វើតេស្តនៅលើ set អញ្ចឹងខាង make up គាត់ឆ្លងយើងត្រូវ cancel អាហ្នឹងឬក៏ delay តេស្តទាំងអស់គ្នាសិនហើយអញ្ចឹងវាថាដំណើរការមុនបានថតហ្នឹងគឺវាស៊ីពេលយើងហើយយើងចំណាយពេលច្រើនមែនទែនថវិកាហើយទៅលើហ្នឹងគឺការចំណាយគឺធ្វើអាចគុណនឹង1គុណនឹង2ទៀតព្រោះយើងត្រូវប្រយ័ត្នប្រយែងច្រើនមែនទែនហើយចាបើអញ្ចឹងនៅក្នុងផលិតកម្មក្នុងនាមជាផលិតករបានន័យថាយើងចាយលុយច្រើនជាងមុនចាយពេលច្រើនជាងមុន profit របស់យើងក៏ថយចុះដែរមិនអញ្ចឹងឯងលោកតែលុយចា Tough question. It does change the way that we have to work now. We have to take more safety measures into consideration. And at the same time, it's forcing us to be more conscious about the way we work. I think sometimes, because we're in Cambodia, we get to get away with a lot of stuff, right? The way we work in film sometimes can be very DIY, very like on the go, and now having to think about protocols, safety tests, and everything, it's made us work in a more organized way, I would say. And when it comes to the question of profit and loss, the thing is that it all depends on the cinema. Most of us, if I'm not talking about the TVC world and music video, we depend on cinema box office. And definitely after COVID, the numbers have not been like before. Numbers are way lower. There's been a couple of, I think there was 5 local films that are released so far since the reopening of the cinemas. All of them seem to struggle at the box office. And that has repercussions because obviously as a filmmaker, whatever money you're investing in the film up front, you depend on the box office coming back to do the next project and so on. But I don't, like I said, come back to my first answers, I don't think it's necessarily to blame all on COVID. It's also based on stories. I think the essence of cinema has always been that if you have a good story, people will come and support it. If your story has some weakness and things like that people are not engaging with, then it will be harder to sell. So អរគុណលោកតែលុយនិងកញ្ញាសុធីនេះយើងបានស្ដាប់ទាំងអស់គ្នាថាក្នុងអំឡុងពេល COVID 2 ឆ្នាំហ្នឹងទាំងអ្នកដឹកនាំរឿងហើយនិងផលិតករភាពយន្តលោកជួបបញ្ហាពិបាកយ៉ាងម៉េចខ្លះងាកមកលោកពុកបូរៈហើយនិងលោកជីបសុវិជាវិញដែលជាអាណាព្យាបាលរបស់ផលិតករភាពយន្តរបស់អ្នកដឹកនាំរឿងតើក្នុងនាមជាអាណាព្យាបាលជាឪពុកម្ដាយតើលោកទាំងពីរបានធ្វើអីខ្លះដើម្បីជួយដល់វិស័យភាពយន្តនៅស្រុកខ្មែរយើងក្នុងអំឡុងពេល COVID នឹងចាសូមអញ្ជើញសូមថ្លែងអំណរគុណសំណួរនេះចាក់ដោតបន្តិចយើងបានខិតខំធ្វើការងារច្រើនដោយផលិតកររបស់យើងបានលើកឡើងហើយក្នុងអំឡុងពេលដែលយើងជួបប្រទះនៃការបិទប្រទេសដោយសារជំងឺ Covid យើងឃើញថាទាំងផលិតករទាំងរោងភាពយន្តទាំង distributor ដែលជាអ្នកនាំចូលចែកចាយភាពយន្តគឺជួបបញ្ហាដូចគ្នាការខាតបង់ការប្រឈមផ្សេងៗគឺមានច្រើនអ្វីដែលយើងបានធ្វើក្នុងនាមក្រសួងបព្វធម៌នយោបាយកដ្ឋានភាពយន្តដែលជាក្រសួងដែលយើងគ្រប់គ្រងនៅលើវិស័យនេះយើងបានធ្វើការជាមួយនឹងស្ថាប័នពាក់ព័ន្ធមានក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុទី1គឺយើងបានស្នើសុំព្យួរទុកនៅការអនុវត្តពន្ធដារមួយចំនួនជូនដល់ផលិតកររបស់យើងដល់រោងភាពយន្តអានេះគឺយើងបានជួយហើយទី2សម្រាប់បុគ្គលិកដែលបម្រើការនៅក្នុងវិស័យភាពយន្តជាពិសេសនៅក្នុងប្រព័ន្ធដូចជារោងភាពយន្តហ្នឹងក៏បានទទួលអត្ថប្រយោជន៍ជាប្រាក់ឧបត្ថម្ភពីរាជរដ្ឋាភិបាលក្នុងពេលបិទគប់នឹងផងដែរអញ្ចឹងយើងបានជួយនៅលើនឹងហើយអ្វីដែលយើងខិតខំបន្តនៅពេលដែលរាជរដ្ឋាភិបាលបានបើកដំណើរការប្រទេសឡើងវិញយើងបានអនុញ្ញាតឲ្យបើករោង 100% ឡើងវិញនេះគឺយើងមានចំណុចជាច្រើនដែលយើងបានជួយដល់ផលិតករក្នុងការផលិតនៅស្នាដៃរបស់ខ្លួនហើយការបន្ធូរបន្ថយនៅលើការអនុវត្តកាតព្វកិច្ចពន្ធដារមួយចំនួនទាំងអស់នេះគឺជាការខិតខំរបស់យើងហើយ
យើងឃើញថ្មីនេះទៀតយើងបានសហការគ្នារៀបចំនៅព្រឹត្តិការណ៍មួយគឺមហោស្រពភាពយន្តអន្តរជាតិដែលអស់លោកស្រីបានជ្រាបហើយថាយើងទទួលបានដោយការគ្រប់គ្រងនិងជាចំណុចចាប់ផ្ដើមថ្មីមួយក្រោយពេលដែលបរិបទកូវីដបានបិទបញ្ចប់យើងបានជួបជុំគ្នាយើងបានចាប់ដៃគ្នាចាប់ផ្ដើមដំណើរការនៃការសាងស្នាដៃភាពយន្តយើងឡើងវិញដែរបាទចាអរគុណលោកពុកបរៈលោកជាសុវិជាយើងបានជជែកគ្នាម្សិលមិញហើយថាមិនសម្លាប់ទេសំណួរខ្ញុំចាអញ្ចឹងភ្ជាប់ជាមួយនឹងសំណួរនឹងដែរក្រៅពីការជួយទៅដល់ផលិតករភាពយន្តក៏ដូចជាអ្នកដឹកនាំរឿងក្នុងអំឡុងពេលកូវីដហ្នឹងទៅមុខទៀតថាតើនាយកមជ្ឈមណ្ឌលបណ្ដាជំនាញហើយនឹងទទួលថតភាពយន្តនៅកម្ពុជានឹងបន្តធ្វើអីទៀតដើម្បីជួយ industry ភាពយន្តនៅស្រុកខ្មែរយើងនឹងចា៎បាទអរគុណCambodian Film Commission យើងជាការយ៉ាងណាមួយសម្រាប់សម្របសម្រួលការថតភាពយន្តបរទេសនៅកម្ពុជាប៉ុន្តែទន្ទឹមនឹងសម្របសម្រួលហ្នឹងយើងបដិបដាលធនធានមនុស្សបាទវារយៈពេលកូវីដ2ឆ្នាំហ្នឹងយើងរៀងកំសត់ជាងគេបន្តិចដែរព្រោះយើងពឹងអាស្រ័យនៅលើការថតភាពយន្តបរទេសនៅស្រុកយើងដែលយើងបានផ្ដល់ការងារឲ្យបងប្អូនក្មួយអ្នកបច្ចេកទេសមួយចំនួនធំដែលបានចូលរួមធ្វើការងារជាមួយគេហ្នឹងហើយមានគម្រោង feature film ធំៗពីរ3ដែលគាត់បានច្បាប់អនុញ្ញាតពីក្រសួងហើយគាត់លើកពេលទៅឥឡូវហ្នឹងប្រាប់គាត់គាត់មិនទាន់ថា confirm មកវិញឡើយដែរព្រោះគាត់នៅតាំងតែងឡើយបាទហើយអញ្ចឹងទៅការបដិបដាលរបស់យើងដែលយើងតែងធ្វើជារៀងរាល់ខែហ្នឹងក៏ត្រូវផ្អាកព្រោះយើងអត់មានការជួបជុំបាទហើយមានអ្នកបដិបដាលមួយចំនួនដែលគាត់ចង់មកក្នុងអំឡុងពេលហ្នឹងគាត់បានមកនិយាយទៅក្នុងអំឡុងពេលកូវីដ2ឆ្នាំហ្នឹងយើងបានទទួលតែគម្រោងថតភាពយន្តឯកសារឬកម្មវិធីទូទៅតូចដែលផលិតករគាត់មកម្នាក់ឯងឬក៏ពីរនាក់ហើយគាត់ស្ម័គ្រចិត្តធ្វើ quarantine នៅស្រុកយើងតាមច្បាប់ស្រុកយើងមានផលិតករភាពយន្តមួយចំនួនធំណាស់នៅបរទេសហ្នឹងគាត់ចង់មកថតស្រុកយើងដែរចង់មកដែរប៉ុន្តែគាត់សុំមិនធ្វើ quarantine ដែលវាខុសពីច្បាប់ក្នុងស្រុកយើងអញ្ចឹងយើងអត់អាចឲ្យគាត់មកបានទេបាទហើយឥឡូវហ្នឹងយើងបន្ទាប់ពីចប់កូវីដដែលយើងបានបើកវិញនៅ Cambodian Film Commission ហ្នឹងយើងក៏បានរៀបចំឡើងវិញដែរទីមួយដូចលោកប្រធានយុទ្ធានមានប្រសាសន៍មិញថាយើងរៀបចំហៅស្រោភាពយន្តអន្តរជាតិកម្ពុជារៀបចំទៅថ្មីនេះគឺមានការគាំទ្រច្រើនពីបងប្អូនអ្នកបច្ចេកទេសទស្សនិកជនអីហ្នឹងគាត់ស្គាល់គាត់ចូលរួម enjoy មែនតើបាទអ្វីដែលយើងទទួលជោគជ័យគឺថ្ងៃសម្ពោធហ្នឹងគឺយើងឃើញអ្នកមកចូលរួមច្រើនពោះពីការរំពឹងរបស់យើងហើយរោងភាពយន្តទាំងអស់នៅពេលដែលមានការចាក់បញ្ចាំងរឿងជាពិសេសរឿងខ្មែរគឺម៉ោងណាក៏ពេញដែរមានរហូតដល់ទៅទស្សនិកជនទៅច្រើនពេកអត់ក្អីគួយគាត់សុខចិត្តថាឲ្យតែបានចូលគាត់សុខចិត្តអង្គុយតាមចដាឬក៏អង្គុយក្អីអង្គុយតាមផ្សេងខ្ញុំបានថាទស្សនិកជនយើងគឺគាត់ត្រឡប់មកចូលរោងកុនហើយឥឡូវហ្នឹងយើងនៅ CC ហ្នឹងយើងមានរៀបចំកម្មវិធីមួយ Cine Hub ហ្នឹងយើងរៀងរាល់ល្ងាចថ្ងៃសុក្រយើងមានអញ្ជើញ Filmmaker អញ្ជើញអ្នកបច្ចេកទេសជំនាញផ្សេងហ្នឹងគាត់ប្រចាំគុណគាត់ចែករំលែកបទពិសោធន៍របស់គាត់ដូចល្ងាចមិញសៀអង្គរបស់លោក Diffusion គាត់នៅនឹងណាគឺឃើញថាអ្នកទៅចូលរួមជិត100នាក់បាទអញ្ចឹងបានសេចក្តីថាបងប្អូនអ្នកបច្ចេកទេសឬក៏អ្នកដឹកនាំរឿងផលិតករភាពយន្តទាំងអស់គាត់ enjoy នឹងចូលរួមទទួលយកបទពិសោធន៍ថ្មីទទួលយកចំណេះជំនាញដើម្បីអភិវឌ្ឍរបស់គាត់ហើយសង្ឃឹមថានៅពេលដែលគាត់បានចំណេះជំនាញហើយគាត់រឹតតែអភិវឌ្ឍស្អីខ្លួនគាត់ហើយសំខាន់គឺស្អីដែលយើងបំរុងធ្វើគឺយើងធ្វើបាទអរគុណការងាររបស់ Cambodian Film Commission គឺមួយក្នុងចំណោមហ្នឹងគឺទទួលអ្នកដែលគាត់មកថតភាពយន្តនៅស្រុកខ្មែរមានពាក្យចចាមអារាមថាពិបាកមែនតើនៅពេលដែលបរទេសគាត់ចង់មកថតគាត់នៅស្រុកខ្មែរវាត្រូវការ process ច្រើននឹងខ្ញុំមិនទាន់សួរទេគ្រាន់តែចង់ទីមួយចង់ដឹងថាវាការពិតមែនទេពាក្យចចាមអារាមនឹងចាហ្នឹងហើយហើយតើលោកជីបសុវិជាបានធ្វើអីខ្លះដើម្បីជំរុញឲ្យផលិតករបរទេសមកថតខ្សែភាពយន្តនៅស្រុកខ្មែរដោយសារតែយើងដឹងថានៅពេលដែលបរទេសគាត់មកថតរឿងនៅស្រុកខ្មែរយើងគេយល់ពីវប្បធម៌ខ្មែរក្រៅពីនឹងនៅពេលដែលកុននឹងយកទៅចាក់បញ្ចាំងនៅបរទេសវាអាចជួយវិស័យទេសចរស្រុកខ្មែរទៀតហើយនៅពេលដែលគេមកលេងខ្មែរសេដ្ឋកិច្ច
bảoប្រជាជនយើងវានឹងរីកដុះដាលតាមនឹងដែរអញ្ចឹងវាមែនតើវាផ្ដល់ប្រយោជន៍ច្រើនមែនតើដល់ស្រុកយើងចាបាទខ្ញុំពងចង់ឆ្លើយសំណួរហ្នឹងជាអ្នកសម្របសម្រួលខសួរសំណួរហ្នឹងម៉េចមើលភ្នែកទៅដឹងគ្នាហ្មងចាសូមជម្រាបថាកាលពីជាង10ឆ្នាំមុនខ្ញុំប្រឡូកក្នុងវិស័យភាពយន្តតាំងពីឆ្នាំ1988នៅពេលដែលក្រសួងគាត់បើកខ្ញុំសិស្សចំនួនទី2រៀនបច្ចេកទេសភាពយន្តចំនួនទី1ចំនួនលោកព្រំវិសាខ្ញុំចំនួនទី2ឆ្នាំ88ហើយនៅឆ្នាំ1993ខ្ញុំបានប្រឡូកខ្សែភាពយន្តខ្នាតវែងដំបូងគេបំផុតបាទបន្ទាប់នឹងមករឿងផ្សេងទៀតបានធ្វើជាមួយមានពាក្យចចាមអារាមចឹងមិនគេថាមកថតកុនសុខខ្មែរពិបាករកព័ត៌មានហើយត្រូវការចំណាយច្រើនប៉ុន្តែបន្ទាប់ពីយើងរៀបចំបែបបត់ស្រួលបួលឥឡូវហ្នឹងគឺគេអត់ពិបាកទេហើយអ្នកដែលពិបាកមួយចំនួនមុនហ្នឹងគឺគាត់រកមនុស្សខុសបាទឧទាហរណ៍ថាមិត្តភ័ក្តិគាត់មកលេងស្រុកខ្មែរអញ្ចឹងគាត់ជួបហ្គាយនាំភ្ញៀវដើរលេងទៅដល់គាត់ត្រឡប់ទៅស្រុកគាត់វិញគាត់មានមិត្តភ័ក្តិគាត់ចង់មកធ្វើកុនធ្វើឯកសារអញ្ចឹងគាត់ដឹងតាក់ទងពីណាគាត់តាក់ទងហ្គាយដែលនេះហ្នឹងអញ្ចឹងហ្គាយគាត់ដឹងថាបែបបត់ process សុំច្បាប់ថតកុនយ៉ាងម៉េចទេជំរាបថានៅគ្រប់ទីកន្លែងអស់នៅលើពិភពលោកហ្នឹងថតកុនថតឯកសារដោយស្រុកណាក៏គេមានច្បាប់ត្រូវសុំដែរបាទយើងមិនអាចថាកាន់កាមេរ៉ាទៅថតមុខផ្ទះគេទៅថតក្នុងមហាវិទ្យាល័យថតអីបាននេះបើយើងថតជាតួជាលក្ខណៈឯកជននេះជា personal ទេប៉ុន្តែបើស្នាយើងថតជា marketing ធ្វើជាអីចឹងគឺដាច់ខាតត្រូវសុំច្បាប់បាទអញ្ចឹងស្រុកយើងក៏ដូចគ្នាច្បាប់គឺត្រូវគោរពច្បាប់ដូចគ្នាខ្ញុំបានជួបកាលដែលយើងមិនទាន់មាន film commission ហ្នឹងតែខ្ញុំនៅសារបទពិសោធន៍ក្នុងការងារជាមួយផលិតកម្មបរទេសច្រើននៅឆ្នាំ2007ចុងឆ្នាំ2007មានផលិតករជនជាតិអាល្លឺម៉ង់ដែលមកថតរឿង Same But Different ហ្នឹងគាត់មុនមកស្រុកខ្មែរហ្នឹងគាត់តាក់ទងផលិតករនៅថៃអញ្ចឹងផលិតករនៅថៃគាត់នាំមកជួបខ្ញុំដោយសារខ្ញុំបានធ្វើការជាមួយរឿងEmpire Tiger មានថៃមានបារាំងអីចឹងទៅគាត់ស្គាល់ទៅគាត់នាំផលិតករអាល្លឺម៉ង់ហ្នឹងជនជាតិថៃនាំមកជួបខ្ញុំបានវិភាគសាគាត់សួរខ្ញុំជនជាតិអាល្លឺម៉ង់គាត់សួរខ្ញុំទាំងអស់យ៉ាងម៉េចធ្វើច្បាប់មិនឯងមានស្អីមានខ្លះយើងបញ្យល់ប្រាប់គាត់ដល់គាត់ដឹងទៅគាត់ថាអញ្ចឹងគាត់ចាំបាច់ជួលធ្វើការជាមួយផលិតកម្មថៃផលិតករថៃទៅបើស្រុកខ្មែរយើងមានទាំងអស់បាទដល់អញ្ចឹងជែកគ្នារយៈពេល3ម៉ោងគាត់សម្រេចចិត្តថាគាត់ថតកុនគាត់នៅស្រុកខ្មែរដោយជាមួយខ្មែរទាំងអស់គ្នាតួឯកស្រីថៃកាលនោះដោយសារគាត់ពេលធ្វើ casting និយាយទៅរឿងជារឿងពិតអញ្ចឹងអ្នកដឹកនាំរឿងគាត់គោរពតាមអ្វីដែលសម័យខ្លួនគាត់ចង់បានបាទធ្វើ casting អ្នករៀនស្រុកខ្មែរយើងច្រើនដែរប៉ុន្តែស្រីកែវដោយតួមែនតែនដែលសម័យខ្លួនមែនតែនក៏អត់ពេញចិត្តអញ្ចឹងក៏ទៅធ្វើពីថៃមកបាទថៃទៅគាត់ពេញចិត្តក៏នេះទៅកាលនោះខ្ញុំក៏មានការលំបាកមួយដែរដែលអ្នកសម្របសម្រួលការដោយសារស្ថានភាពជំនាន់នោះយើងមានបន្ទាប់ពីដែលផ្ទុះបាតកម្មមីដុតទូតថៃណាមកហើយចឹងប្រជាជនទាំងអស់ដែលគាត់នេះគាត់តែងសួរថាហេតុអីបានមិនយកតួខ្មែរថតយកតួថៃថតយើងពយល់ព្យាមពយល់ប្រាប់គាត់ថាគាត់មិនជនជាតិថៃ 100% ហើយមិនតែជនជាតិថៃសុទ្ធតែអាក្រក់ទាំងអស់គ្នាដែរមិនចឹងមានអ្នកអាក្រក់ដែលល្អដូចតែយើងដែរហើយយើងនិយាយថាគាត់ជាជនជាតិថៃដែរប៉ុន្តែដោយសារយើងគោរពគោលការណ៍របស់អ្នកដឹកនាំរឿងហើយនឹងរបស់សម័យខ្លួនផ្ទាល់បាទយើងព្យាយាមទៅកន្លែងណាក៏ខ្ញុំព្យាយាមបញ្យល់ប្រាប់គេដែរបាទសូមអនុញ្ញាតបន្ថែមបន្តិចត្រង់ចំណុចហ្នឹងខ្ញុំទទួលស្គាល់ជាការពិតពីមុន10ឆ្នាំមុនប្រហែលជាព័ត៌មានរបស់កម្ពុជាទៅលើឆាកអន្តរជាតិតទៅនឹងការថតភាពយន្តអីនេះប្រហែលជាយើងខ្សត់មែនទែនដូច្នេះផលិតករភាពយន្តដែលគេចង់មកកម្ពុជាគឺគេពិបាករកហើយដូចបងមានប្រសាសន៍មិញអញ្ចឹងគឺជួនណាគេទៅរកតាមបុគ្គលហើយអាទាំងអស់ហ្នឹងហើយដែលបុគ្គលគាត់នាំទៅកន្លែងដែលខុសមួយហើយធ្វើឲ្យលំបាកដូចជាមានផលិតកររឿងមួយខ្ញុំចាំបាន Holy បាទនៅពេលដែលគាត់មកថតនៅកម្ពុជាគាត់ប្រើច្រកមួយដែលជាអ្នករត់ការខុសហើយនៅពេលដែលថតចប់រឿងហ្នឹងទៅចាក់ប្រចាំងនៅមហោស្រពភាពយន្តអន្តរជាតិទីក្រុងកានគាត់មានប្រសាសន៍ថាកម្ពុជាគឺជាប្រទេសមួយដ៏ស្រស់ស្អាតប្រជាជនរាក់ទាក់ទីតាំងល្អក្នុងការថតភាពយន្តប៉ុន្តែគាត់សច្ចាថានឹងឈប់មកថតនៅកម្ពុជាដោយសារគាត់មិនទទួលបានការគ្រប់គ្រងតែគាត់ទិញការគ្រប់គ្រងគឺជា bad image មែនទែនសម្រាប់ស្រុកយើងនៅពេលនោះ
ប៉ុន្តែត្រឡប់មកដល់លើបច្ចុប្បន្នក្រោយពីយើងបានក្របខ័ណ្ឌជំនួយរបស់បារាំង AFD យើងបានបង្កើតជា Film Commission នេះហើយជាអង្គភាពមួយដែលធ្វើការតាក់ទាញនិងផ្ដល់ព័ត៌មានហើយយើងបានចូលរួមនៅក្នុងព្រឹត្តិការណ៍អន្តរជាតិធំៗជាច្រើននៅកាននៅពូសាន់នៅហុងកុង Film Mart យើងបានផ្សាយព័ត៌មានរបស់យើងហើយឥឡូវនេះព័ត៌មានទាំងអស់នោះគឺបានជ្រួតជ្រាបគេមកតាមរយៈយើងគឺយើងធ្វើការសម្របសម្រួលហើយយើងកំពុងតែសិក្សាផងដែរអំពីការធ្វើជា film incentive policy ក្នុងការជួយតាក់ទាញដូចជាប្រទេសជិតខាងរបស់យើងហើយថ្មីនេះខ្ញុំចង់ជំរាបថាក៏មានខាងផលិតករអាមេរិកគេមក scout នៅប្រទេសយើងដែរមួយចំនួនគេបានប្រើប្រាស់ទឹកដីយើងជំនួសឲ្យទីតាំងមួយចំនួននៅលើតំបន់អាស៊ីទៅទៀតដោយសារអីដោយសារភាពតាក់ទាញដោយសារការសម្របសម្រួលរបស់យើងបានស្រួលជាងបាទនេះជាចំណុចមួយដែលយើងឃើញថាមានការផ្លាស់ប្ដូរបាទអរគុណចានៅអត់ទាន់អស់ហើយមិញអត់ទាន់អស់ចាសូមអញ្ជើញបើសិនជាលោកមានអីបន្ថែមចាសូមអញ្ជើញចេះដូចក្មួយមិញសួរថាពីរឿងតើបានផលប្រយោជន៍ចំណេញឯខ្លះណាបាទសូមជម្រាបថាការថតគុណបរទេសនៅស្រុកមួយគឺបានផលប្រយោជន៍ចំណេញខ្លាំងមែនទែនទី1គឺគេយកលុយចាយមកចាយផ្ទាល់ស្រុកយើងបាទផលប្រយោជន៍បានដោយផ្ទាល់ទៅលើអ្នកបច្ចេកទេសលើតួសម្ដែងលើអីហ្នឹងបាទកាលពី10ឆ្នាំមុនអ្នកបច្ចេកទេសខ្មែរយើងដែលចូលរួមមួយផលិតកម្មបរទេសមួយមានតែ 20% ឬក៏ 10% ទេប៉ុន្តែបច្ចុប្បន្នអ្នកបច្ចេកទេសខ្មែរយើងបងប្អូនក្មួយដែលធ្លាប់ធ្វើការមួយបរទេសគឺបើយើងពិភាក្សាភាគរយមានរហូតដល់ 80%អញ្ចឹងមកថាលុយគេយកមកលានមកចាយនៅស្រុកយើងគឺមកលាននឹងដល់ដៃអ្នកបច្ចេកទេសដល់ដៃតួសម្ដែងផ្ទាល់បាទកាលពីឆ្នាំ2007ដែលថតគុនលោករេតិប៉ាន់បារ៉ាស់កុងលប៉ាស៊ីហ្វិកនឹងស៊ីវលហ្នឹងនៅរៀមយើងបានធ្វើកន្លែងថតហ្នឹងបន្ទាប់ពីគុននឹងប្រចាំងនៅស្រុកបារាំងនៅអឺរ៉ុបខ្ញុំបានទទួលទូរស័ព្ទក្នុងមួយខែយ៉ាងតិច5ក្រុមហ៊ុនទេសចរដែលគាត់សួរថាតើមេសុងឡាមែហ្នឹងនៅកន្លែងណាហើយអតីតផ្ទះរបស់ Madam Moderator នៅតាណាអញ្ចឹងខ្ញុំបានប្រាប់គេព្រោះខ្ញុំថតទីដើមមួយនៅ location មួយគឺខ្ញុំមានកំណត់ណានៅបកគោលគីឡូម៉ែត្រទី184ពីភ្នំពេញទៅណែឯងនៅខាងឆ្វេងដៃទៅផ្ទះអតីតផ្ទះ Madam Moderator ហ្នឹងហើយមេសុងឡាមែគេថតហ្នឹងគឺនៅរៀមទៅពីរៀមបត់តាម airport អញ្ចឹងទៅហើយរហូតដល់គេធ្វើ camping នៅក្នុងអតីតហ្នឹងគេនាំទេសចរទៅដេកមួយយប់2យប់នៅក្នុងទៀតបាទឃើញលទ្ធផលចំណេញច្រើនមែនទែនទី1លុយចាយផ្ទាល់ទី2រាល់ពេលដែលកុននឹងប្រចាំងនៅបរទេសគឺប្រៀបដូចជាគេផ្សព្វផ្សាយពីសក្តានុពលភាពនៃការនៃទីកន្លែងទេសចរឲ្យយើងអញ្ចឹងបានន័យថាចូលរួមចំណែកច្រើនខ្លាំងមែនទែនវិស័យភាពយន្តហ្នឹងក្នុងការរួមបង្កើនកំណើនសេដ្ឋកិច្ចជាតិកាត់បន្ថយភាពក្រីក្រផ្ដល់ការងារផ្ដល់ថវិកាបាទហ្នឹងគឺជាអំណោយដ៏ធំមែនទែនអញ្ចឹងបានគ្រប់ប្រទេសទាំងអស់គេព្យាយាមណាស់តាក់ទាញរហូតដល់ប្រទេសគេមាន incentive មានអីតាក់ឲ្យប្រទេសខ្លះនៅពេលដែលថតកន្លែងធំអីជាស្ថាប័នរបស់រដ្ឋឬក៏របស់សាធារណៈអញ្ចឹងរដ្ឋាភិបាលគេជួយទៀតបាទហើយដូចលោកបារ៉ាក់មានសារមិញថាកំពុងតែ lobby ជាមួយរដ្ឋាភិបាលដើម្បីសុំ incentive ប្រទេសជិតខាងយើងនេះឥឡូវហ្នឹង2ឆ្នាំមុនគេប្រកាសពី incentive ហ្នឹងប៉ុន្តែនៅយើងអត់ទាន់មានឡើងបាទអរគុណចា៎ខ្ញុំសូមបញ្ជាក់បន្តិចបន្ថែមរឿង The Civil គុនដល់លោករតិប៉ាន់ហ្នឹងធ្វើឡើងដោយផ្អែកលើសភៅប្រឡំលោកណាអញ្ចឹងឲ្យប្រឡំលោកនឹងបានបកប្រែជាភាសាខ្មែរហើយបើសិនជាទាំងអស់គ្នាចង់អានអាចរកនៅបណ្ណាគាររបស់អង្គការស៊ីប៉ាចាហ្នឹងហើយអរគុណមែនតើទៅឥឡូវខាងរដ្ឋអញ្ចឹងចុះអាណាព្យាបាលលោកបញ្ជាក់ហើយថាមែនតើទៅថតគុនដែលបរទេសមកថតនៅស្រុកខ្មែរហ្នឹងមានបែបបទតែមិនពិបាកទេបើសិនជាពេញបែបបទបានត្រឹមត្រូវចុះចំពោះបេតិកភណ្ឌភាពយន្តខ្មែរហើយនឹងអ្នកដឹកនាំរឿងខ្មែរនេះឥឡូវហ្នឹងនៅពេលចង់ធ្វើកុនមួយពិបាកដែរទេមានបញ្ហាប្រឈមអីខ្លះចា៎សូមអញ្ជើញអ្នកណាមុនក៏បានដែររវាងកញ្ញាសុធី Ines អាចទៅមុនក៏បានចា៎ហេតុអីបានមួយខ្លាចសំណួរខ្ញុំThere's a lot of challenges that we can list down, and we could be talking about this for hours, I think. If I try to make it short, challenges we face when trying to make films here is, let's say I'll start first from a financial perspective. The average local film here has a budget, or spends a budget to shoot between 60 to 80K. The local box office in average that they'll earn here is about 100K box office, which you need to split 50-50 with the cinemas. Just based on that math alone, you're not making money, you're at a loss.
So that is the #1 challenge. Reasons behind it: we only have 70 screens so far in Cambodia. We need to be reaching, for the population we have, we should be aiming at 300 to 500 screens across the country. That would really boost the audience all over the provinces, boost the audience, and be able to earn more revenues back on the film. In comparison, Vietnam has over thousands of screens. Their average film is 300K budget, but their box office is close to 1 million in average. So their margins are safe no matter what. Here, currently at least, if we're depending only on the local market, it is very hard to get our investment back, which is why we need sponsors, we need partners that are going to give us favors and grant things for free, barter deals that are going to help us. But the only real solution is to make it outside of Cambodia. If you can make your film travel outside, release, whether it be Thailand, Vietnam, or I don't know, Hong Kong, or Europe even for some, example being like White Building, which is getting like a world release. Those are things that help you to finally be able to grow more consequent budgets, bigger films, bigger stories, and bigger production value in general. But that is a real challenge, and you have to play your cards properly. The second one, I would say it's going to be more on the creative factor. We do have a challenge that there's no film schools in Cambodia. There's a lot of things that we all the community here, all the filmmakers that are in the hall here, we all have to learn by experience. There are workshops, there are media schools, but that will focus, like TMC would focus a bit more on journalism, not on actual like filmmakers, and other workshops or short courses that, there are short courses, right? But most of the filmmakers, I think, that are here in the hall, we've had to learn by experience. We had to make our mistakes, we had to get over coffee, gossip, and figure out what problems we can avoid together and things like that. And it is a weakness, it is a bit of a handicap we have in the industry here. Well, one of the points the book was raising up earlier is the terms. How do you translate all those terms? Whether you're watching international workshops or you're meeting other people, camera pans, fourth wall, all these terms, it's so complicated to integrate into local crew and teaching them that. So that's one thing I'm excited to read the book, to see if that kind of helps to give a vocabulary that local filmmakers are going to be able to use on set. But it is a challenge. And maybe I'll open up to សូមចាប់សំណួរសិនលោកតាលុយចាដោយសារតែលោកតាលុយលើកឡើងពីបញ្ហាប្រឈមតកតងនឹងការច្នៃប្រឌិតហើយនឹងផលចំណេញនៅក្នុងការផលិតភាពយន្តយើងសូម skip ចោលរឿង creative ព្រោះរឿងហ្នឹងបើសិនជានិយាយ2ម៉ោងក៏អត់អស់ដែរអញ្ចឹងខ្ញុំចង់និយាយចង់សួរតកតងទៅនឹងផលចំណេញនៃការផលិតភាពយន្តនៅពេលដែលផលិតភាពយន្តហើយចាក់ប្រចាំងលោកលើកឡើងថាវាខាតចុះធ្វើខាតអញ្ចឹងធ្វើអី All right, you tricked me right here. Sorry, not sorry. No, it's a fair question. As hard as it is, there's hope. And I think cinema is something, it's a work of passion. We do it because we love it. We do it because we're inspired by filmmakers and the work that we've seen before. Films from the 60s, you watch it and you have a sense of dreaming about how they used to create all these things back then. And again, despite, like we're saying, challenges, we can talk about the challenges here for hours. But let's focus on the positive. Over the last few years, Cambodian cinema has made an impact on the world scene. We're getting more and more films from Cambodia that are going out there. I've mentioned White Building earlier. Even before that, we had the work of Ritipan. We had Davishu's films, Golden Slumber, Diamond Island. And not to forget all the short films that are being made recently from Danek, from Chanrado, Konkir. All these short films are going to international festivals right now. People in festivals are talking about Cambodia. They're excited to see this new wave of filmmakers. And there's a spotlight that's slowly raising on Cambodia. And that is the part that is exciting to be working on. Because I believe that we're always talking about the golden era of film in the 60s. I think that Cambodia is approaching a new golden era in the 2020s. And we're at the beginning of that. And if everyone here puts their efforts into
aiming to that level, we're gonna have a really interesting decade coming up. Thank you កញ្ញាសុធី Ines ធ្វើការផ្ទាល់នៅក្នុង set ភាពយន្តបានន័យថាទៅមូដៃអាវមូជើងខោចុះថតតើកញ្ញាជួបបញ្ហាពិបាកអីខ្លះនៅពេលដែលធ្វើកុនហ្នឹងខ្ញុំដឹងថាវាពិបាកមែនតើថតតាំងពីព្រលឹមទល់ប្រលប់ទល់យប់ដាច់យប់អញ្ចឹងទៅអញ្ចឹងហើយដូចគ្នាដែរពិបាកយ៉ាងម៉េចហើយហេតុអីបានស្រឡាញ់វិស័យនឹងម្លេះរហូតដល់ថ្នាក់លះបង់កម្លាំងកាយចិត្តញើសឈាមឆ្លងកូវីដឆ្លងអីអត់តន់ឆ្លងទេសំទោសហ្នឹងហើយហេតុអីពិបាកយ៉ាងម៉េចខ្លះហើយពិបាកអញ្ចឹងហើយនៅបន្តធ្វើទៀតមូលហេតុអីមែនតើទៅហេតុអីបានយើងចូលវិស័យនេះគឺដូចលោកលុយទេគាត់និយាយចឹងគឺដោយសារយើងស្រឡាញ់ហើយទោះជាធ្វើការ12ម៉ោង15ម៉ោងក៏យើងអត់ល្អមិនអត់ល្អប៉ុន្តែល្អក្នុងន័យស្រឡាញ់អញ្ចឹងបើសួរថាហេតុអីបាននៅតែទៅមុខទៀតពិបាកចឹងហើយគឺទៅទោះជាឈប់ក៏យើងឈប់អត់កើតព្រោះឲ្យដកចិត្តនៅក្នុងនឹងហើយយើងស្រឡាញ់នៅពេលដែលយើងឧទាហរណ៍ដូចជាខ្ញុំអញ្ចឹងហើយយើងសរសេរហើយយើងផលិតវាចេញជារូបរាងមកទៀតអញ្ចឹងដូចឃើញយើងបង្កើតកូនមួយអញ្ចឹងយើងឃើញវាដើរហើយ screen នៅលើ cinema នៅកញ្ចក់ធំអញ្ចឹងគឺរំភើបមែនតើអញ្ចឹងការធ្វើនៅការលំបាកយ៉ាងណាក៏ដោយខ្ញុំគិតថាសម្រាប់អ្នកដែលគាត់ចូលប្រឡូកនៅក្នុងវិស័យនេះគឺគាត់ស្រឡាញ់ខ្លាំងហើយបានគាត់ចូលណាអញ្ចឹងពិបាកនឹងចេញទៅវិញប៉ុន្តែពេលខ្លះក៏យើងឃើញមានការចាក់ចេញរបស់ក្រមផលិតករឬក៏ការចាក់ចេញរបស់ក្រមការងារដែលដោយសារអត់ខ្វះការនិយាយតាមស្មោះត្រង់អត់ធន់ទីមួយទៀតខ្វះការគ្រប់គ្រងមួយចំនួនដែរព្រោះពេលខ្លះដោយសារចូលទៅអត់ទាន់មានការបង្ហាត់បង្ហាញអីផងចូលទៅពិបាកហ្មងគឺឆាប់ចេញមកវិញអញ្ចឹងពេលខ្លះសោកស្ដាយដែរនៅពេលដែលឃើញយុវជនដែលគាត់ចូលហើយគាត់ចាក់ចេញទៅវិញទាំងអត់ទាន់បានទទួលបានបទពិសោធន៍ច្រើនកញ្ញាស្រឡាញ់វិស័យភាពយន្តចេញអត់រួចហើយបន្តនៅនឹងដោយសារតែរំភើបសប្បាយចិត្តនៅពេលដែលប្រចាំងគុណទៅនៅលើ screen ធំមានអ្នកមើលចុះបើអត់មានអ្នកមើលមានអារម្មណ៍យ៉ាងម៉េចដែរចឹងបទពិសោធន៍ហ្នឹងក៏ខ្ញុំធ្លាប់មានដែរនៅពេលដែលប្រចាំងគុណខ្លួនឯងទៅអត់មានអ្នកទៅមើលដោយសារធ្លាប់ដាក់ប្រចាំងហើយវាមានកត្តាច្រើនមែនតើដើម្បីធ្វើឲ្យភាពយន្តមួយទទួលបានការគ្រប់គ្រងឬក៏ទទួលស្គាល់ពីទស្សនិកជនមិនថាការច្នៃប្រឌិតការទាំងតួអង្គទាំង marketing ទាំងគឺយើងធ្វើការគន់គឺមិនមែនធ្វើការម្នាក់ឯងហើយត្រូវការគ្រប់គ្រងច្រើនមែនតើទាំងអ្នកផលិតខ្លួនឯងទាំងអាណាព្យាបាលហើយនឹងទស្សនិកជនផងដែរបើយើងរឿងខ្មែរមកយើងគិតថាអូរឿងខ្មែរជប់មើលហើយអូរឿងខ្មែរមិនចេះរឿងខ្មែរចុះហើយយើងព្យាយាមយើង compare ប្រៀបធៀបអីដែលយើងមើលជាមួយ Hollywood ហើយនឹងរឿងយើងដែលបាត់ចិត្តតិចហ្នឹងគឺអត់អាច compare គ្នាបានទេព្រោះវាខុសគ្នាឆ្ងាយនៅត្រង់បាត់ចិត្តហ្នឹងអញ្ចឹងចាអរគុណខ្ញុំដឹងថាពិបាកនិយាយចាយើងមានពេល10នាទីទៀតចាអញ្ចឹងហើយសុំខ្លីមែនតើចាសុំថែមចេះដូចកញ្ញាអ៊ីណេសគាត់និយាយមិញហ្នឹងថាការងារថតកុនវិបាកតស៊ូមិនចង់បញ្ជាក់ចេះរាល់ផលិតករបរទេសមកថតដល់ហ្នឹងខ្ញុំតែងតែសុំដាក់អ្នកហាត់ការងារថ្មីដំបូងណាដែលគាត់ចង់ធ្វើប៉ុន្តែគាត់តែមិនបត់សោតចូលថាក្នុងក្រុមអ្នកថត10នាក់អញ្ចឹងគឺត្រូវការអ្នកជំនាញយើងសុំបន្ថែម2នាក់សម្រាប់អ្នកហាត់ការងារថ្មីហើយនៅពេលដែលសម្ភាសជាមួយគាត់ខ្ញុំតែងតែនិយាយថាសួរគាត់ធ្លាប់ធ្វើការងារពិបាកអត់ស្ថានភាពគ្រួសារយ៉ាងម៉េចហើយបញ្ជាក់ប្រាប់គាត់ថាថតកុនអត់ដូចអង្គុយមើលកុនក្នុងរោងទេបាទថតកុនគឺកម្មករសុទ្ធសាធ
thời chốt tất hai ngày hai cái đại ấy chứng ta to su ban ở bên sân than phép của xa con nè miên con doctor con ấy con to su của dây phố bắt với sao mũi con hiện chọc doctor pet là pet như thế này thì con không thể casting vì mình càng thuần ngon tại khoản tìm TP về lia để tham bơm bài đọc mong ấy chăng con thật con trong thưa con một thưa chẳng đặt con tới chỉ star ra mũi chỉ mũi kia con thưa ban ta mật tới con sầm chụp con thật con rồi mà chẳng ban bọt sao mũi đangเป็นmốc trong tay để sầm phi hai trong thời gian mũi kia trong tay để xua than phép của xaอย่างmình nè khác con ngonเป็นnhóm phèp con tam đằng mình nhóm ta thưa thọt con ở đôi cuối mực con đấy nè thọt conคือกรรมกรสัตว์สาmìnhบันวิสัยเพียบยนต์ในสระไม้ยังวิกมันแต่งบนบานเลือกลางให้ทำวินเนอร์เป็นปัญหาประชมให้ตระการเป็นเวลียจรานเทียดมือเตอดำใบเอาวิตมุกบานเลือนนั่นนะกรอนแต่ท่าอะไรนั่งยังบานสตาปิกาประชมปัดแมนปันใต้ยังมีเนสลังแต่มีน passion ปัตต่อจังเฟือการเงินหนึ่งจังหายคิมจังจูนสำนวนนั่งเตอวิกมันแต่งบนตามร้องดำใบยังบัดกูดการวิธียังจุนลูกบริมุนให้ปตอบขณีทัดตาปีทัศนระบอบวิกมันตัวเอาไว้เตอร์เจียทัศนวิสัยระบอบลูกวิกมันให้นังกัญญาวิกมันชมพูวิสัยผิดอยู่ในสระไม้ยังแต่ปรามชนะหรือดับชนะแต่มุกเตียจ้าจำเจนบาดออกกุนเปียปอนหนึ่งสมนวนนี้เป็นนักชมเล่าtừสมนวนมุนติกได้สร้างการผลิตผิวยุ่นจึงมีโดยลูกตายลอยลูกเลือกลางจึงคือมีการผลิตผิวยุ่นเจระเบียบคอมเมอร์เชียลสำหรับการจับจังหนึ่งการធ្វើผิวยุ่นจีเหลือขณะอาร์ทเฮาส์สำหรับการโชว์รูมในเฟสติวัลเลยจีดาวปีนี้คือมีเหลือขณะเขาเนี่ยเปิดอาร์ทเฮาส์เยอะมาได้จีคอมเมอร์เชียลคือมันอายแต่แบบโรคทักวิการจนได้ยกวิญญาณเนี่ยมันได้ไปอายโรคตามประพฤติเสกจังหายการผลิตเธอจีเหลือขณะคอมเมอร์สยังจำบัตรเลยแต่สกอลในทาร์เก็ตออเดียนบอยยืงแต่ออเดียนบอยยืงก็เถิดกายปัจจุบันในกัมพูชีก็โดยชีปฏิมวยจุ่มนู้นคือเปิดนะคือจุ่มน้องจุ่มนู้นจุดบอกเนี่ยตัวสนิทกับจุนบอยยืนคือจีเรื่องแบบคอมเมดี้หรือก็ฮอร์เรอร์หรือก็เรื่องเองจังเตอโรแมนดาวในประตูเองจังเตอจังเบอร์เซนจียืนสกอร์ในทาร์เก็ตบ้ายืนฟื้นดำไปโยประจุหนึ่งได้ยืนกูกึศยืนจุดหนึ่งได้ตลอดมาสมนัวแต่ตัวนึงตัวสนามวิสัยบอยยืนเตอในนะกูตาเธออย่างไม่ปัญหาการอภิวัตในขนมวิสัยมวยบานคือยังจำบัดสำคัญบางพดคือทนเทียนมนุษย์นู่นไอให้ใบยืมเหมือนเมียนกาบัดดอกบัดดาทนเทียนมนุษย์ยืมบานชราอันที่โดยชมบานเลือกขางดาวจังดูลเงือบตามดำเนินการจังเตอจังเฉลี่ยขนมการนี่ชมก็สมออกคนพองได้จุดดูสกอร์จีไลพูมันตรงเป็นก็โดยจีดิปัตมองบ่เมเดียเทเลคอมมิวนิเคชันนี่เดี๋ยวบานบัดแต่กอดประดประดาเลยจุ่มเนียนมวยในเปียป้อนปันได้มันจำก็ได้ปันได้เชียจุ่มเราจับประดามวยให้ยังคืนทันเนตีนี่ยังฟิล์มเมเกอร์โดยฟิล์มเมเกอร์มวยจุ่มล้วนเนตีนี่สัตย์ได้จินิสัตย์ไตตานิสัตย์บอสดีเอ็มซีถึงออกได้แต่ตัวบานการประดประดาให้ก็จะทุนเทียนในขนมวิสัยพิบยุนบอยยืนได้จังบัดซัวท่าตายังกลัวตายเพื่อยังไม่คือทางการอภิวัตทนเทียนหรือคือเนื้อเจียกตาสำคัญที่ปีคือ incentive policy ได้ยังกำลังแต่เรียบจำในโครงกรอบคันกระทรวงอนาคตบ้าดับเบิลช่วยจุ่มรุ่นความตรดอลผลิตกอบยืงจีบเสยยังฟิล์มเมเกอร์ทำไมเนี่ยแต่กอดอัตตอนเมียนประพบถาวิกาแต่กอดจูปายาหรือก็กอดอัตตอนเมียนไดกูเซมยังถึงช่วยกอดดอวิธีน่ะจังช่วงกระทำปีจุ่มนี่ยังดอยสังไข่ป่ะลูกบริการเงียบประดประดาวฉลองปีนี้เต้คือดอการเงียบว่าลูกไปเชียร์ตามรองจ่าสมใจบัดตุสนะบอกให้ตัวคือท่าในแต่ยีด้คือโดยจะลูกลอยเตยเป็นสามเหมือนยังท่าใช้ประยุนขมายยังเปิดปึงแต่ตีบซาลงสกเกิดการเตะจังตีปึงซาตีบซากลายเป็นเตะมาเยอะปึงตีบซากลายเป็นเตะทั้งหมดปนอะไรนั่งยังมีเน็ตเวิร์กมีเองกอดมีถึงแบบโน้นกลายเป็นเตะจานมาปนจะนอนขอยนั่งกอดมีเน็ตเวิร์กในแขวเป็นเตะจังนึกเพียงแต่กอดมันกับโรงไอ้มุ้ยกอดอัดเตะตรงเรียนโซตามลูกดาวิชูกอดอาบังหัดบังเรียนบ้านท่าแต่แม่โนนตะกรายประเทศทำไมใบโรได้กูสักการปวดท่าออกมาท่ายื่งผลัดก้อนมุ้ยยื่งเพื่อตู้ซับได้มุ้ยยื่งกันแต่ดาลุมึงงี้มีหนักตึงงี้ปนใต้ไปยื่งโรพิหุ่นผมท่ารัชนะโจดอบเรียนลูกประโจดอบเรียนยมโจดอบเรียบผลัดบ้านตู้ซับใบใจในวงนี้นั่งเป็นตีเศร้าเสียจังโดยขี้เนี่ยวิสัยผิดยุ่งยังไงบริษัทจะยังรอได้กูสักการพิจารณาติบ้านนั่นอะไรชมเคยโดยมีผลิตกรรมดีพิเชอร์กอดมีได้กูสักการแขกติให้โลยเตะกูกอดมีบันไดในแขกติเชิญได้
សម្រាប់នងជាអន្តរជាតិឃើញគាត់មានទីផ្សារនៅក្រៅប្រទេសអីច្រើនណាស់អញ្ចឹងបងប្អូនសង្ឃឹមថាបងប្អូនដែលគាត់ឥឡូវគាត់មានស្នាដៃល្អហើយបើគាត់ផលិតគុណដែលមានស្នាដៃល្អមានគុណភាពល្អចំណាយថវិកាច្រើនពឹងតែទីផ្សារក្នុងស្រុកនិងខ្សែធនបាទប៉ុន្តែបើសិនណាជាបងប្អូនរកដៃគូសហការក្រៅប្រទេសបានមានធនធានមានដើមទុនវិនិយោគគ្រប់គ្រាន់បងប្អូនមានទីផ្សារក្រៅប្រទេសរួចស្រេចបាទអញ្ចឹងស្អីដែលជួយឲ្យយើងរស់បានតទៀតកុំឲ្យធ្វើមួយឲ្យដួលគឺយើងព្យាយាមទំនាក់ទំនងបរទេសបាទចាសូមអញ្ជើញបន្តទៅកញ្ញាសុធី Ines ចាទស្សនវិស័យចាទស្សនវិស័យរបស់កញ្ញាចំពោះវិស័យភាពយន្តនៅស្រុកខ្មែរយើងថា5ឆ្នាំទៅមុខទៀតចាកុំឲ្យវែងពេកចាយើងមានពេល3នាទីទៀតអញ្ចឹងសូមខ្លីមែនតើសម្រាប់ខ្ញុំគឺថា5ឆ្នាំទៀតចង់ឃើញហ្វីមអ្នកផលិតគុណក្មេងៗច្រើនព្រោះដើម្បីឈានទៅផលិតគុណដែលមានគុណភាពយើងត្រូវតែអនុវត្ត practice ផលិតសាច់រឿងឬក៏សរសេរសាច់រឿងខ្លួនឯងខ្ញុំសង្ឃឹមចង់ឃើញមានអ្នកចូលរួមផលិតច្រើនជាងនេះព្រោះមែនតើទៅគឺយើងឃើញយើងមានធនធានអ្នកដឹកនាំនិងក្រុមការងារមួយចំនួនច្រើនមានសមត្ថភាពមានទេពកោសល្យប៉ុន្តែយើងខ្វះផលិតករគឺអ្នកដែលដើររកថវិកាដើម្បីផលិតសាច់រឿងហ្នឹងអញ្ចឹងទោះមានអ្នកដឹកនាំហើយគឺត្រូវមានផលិតករមួយទៀតផលិតករនៅខាងនោះបន្តចាសូមជើញI think like Ines was saying is that in the next 5 to 10 years I see Cambodia as having a lot more filmmakers, growing new generations of filmmakers that are going to be walking the red carpets in festivals around the world. And I hope that that community is going to grow exponentially. And then I would say on the side, one thing I would love to see happen in Cambodia, which I know is going to be a very big challenge, and I know Borak is working on, is finding a way where maybe the government, the ministries can find ways to have, yes, tax incentive to welcome foreign productions, but also funds to help local productions. Our box office, as a company, right, as a production company, we pay taxes on income, taxes on everything. Your film released in cinema, you get tax on your film at every level. I would love a way where all these taxes that are being deducted are put back into a fund that's going to help aspiring filmmakers fund their dreams, fund their project, whether it's short films or long, but a way where all that money that's being taxed comes back to help the industry, and that would help us to grow at a much faster rate. ចាកញ្ញា Ines ចាំសូមខ្លីមែនតើយើងអស់ពេលហើយចាមួយទៀតបើអាចបានព្រោះដោយសារនៅពេលដែលផលិតករឬក៏អ្នកដឹកនាំគាត់ផលិតឬក៏ធ្វើរឿងមួយហើយពេលខ្លះគាត់សាច់រឿងគាត់ select ទៅក្រៅប៉ុន្តែគាត់មានថវិកាដើម្បីជិះយន្តហោះទៅអញ្ចឹងគាត់អត់ទទួលបានបទពិសោធន៍មួយឃើញគេ react ឬក៏បង្ហាញអារម្មណ៍នៅពេលដែលមើលរឿងគាត់ហើយព្រោះនៅពេលដែលអ្នកធ្វើរឿងទៅដើរទៅក្រៅច្រើនគឺគាត់នឹងទទួលបានបទពិសោធន៍ទទួលបានបើកទូលាយនៅការគិតរបស់គាត់អញ្ចឹងបើអាចអាណាព្យាបាលឧបត្ថម្ភផលិតករសម្បត្តិយន្តហោះទៅមកបងអត់ទាន់ហ៊ានឆ្លើយតបទេប៉ុន្តែយកទៅពិចារណាបាទអរគុណចាអរគុណវាគ្មិនទាំង4សម្រាប់ចម្លើយដ៏ក្បោះក្បាយស្មោះត្រង់ចំពោះសំណួរដែលចាក់ដោតខ្លះដែរចាយើងស្ដាប់ចម្លើយចុងក្រោយមិញហ្នឹងគឺថាទាំងអស់គ្នាមិនមែនដាក់សម្ពាធលើគ្នាទេពីមួយទៅមួយហ្នឹងគឺបើខ្ញុំស្ដាប់ទៅសរុបទៅគឺថាពឹងពាក់គ្នាទៅវិញទៅមកតើតាមានទាំងអស់គ្នានឹងទៅរស់បានវិស័យគុននៅស្រុកខ្មែរយើងអញ្ចឹងហើយខ្ញុំសង្ឃឹមខ្ញុំក្នុងនាមជាអ្នកស្រឡាញ់ភាពយន្តខ្ញុំសង្ឃឹមថាវិស័យភាពយន្តនៅស្រុកខ្មែរយើងតាមរយៈការខិតខំប្រឹងប្រែងហើយនឹងសេចក្តីស្រឡាញ់របស់វាគ្មិនទាំង4អ្នកហើយនឹងទស្សនិកជនហើយនឹងភ្ញៀវកិត្តិយសយើងនៅទីនេះជួយជ្រោមជ្រែងគ្នាទៅវិញទៅមកដើម្បីឲ្យវិស័យភាពយន្តស្រុកខ្មែរយើងនឹងដើរលឿនទៅមុខឲ្យទាន់ស្រុកគេបើថាមិនល្អជាងគេឲ្យទាន់ក៏បានដែរចាយើងដោយសារតែអស់ពេលមែនទែនហើយយើងលើសម៉ោងអញ្ចឹងខ្ញុំសូមបញ្ចប់កិច្ចពិភាក្សាយើងនៅថ្ងៃនេះតែត្រឹមនឹងសិនចាសូមអរគុណចា